បាទជម្រាបសួរបាទនេះជាសកម្មភាពចុះមកភូមិចន្ទុបាទហើយក្នុងភូមិចន្ទុក្នុងឃុំសេកុងក្នុងស្រុកសៀមប៉ាងយើងបាទទេសភាពឆ្លងទឹកបាទបាទនេះមិនមែនទឹកទន្លេណាទឹកអូរតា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 បានអើយសេហ្វីច្រើនពេកតែជីមតូឡើងកញ្ញុំឡាយជីមតូឡើងគឺកំពុងឡាយកំពុងឡាយផ្ទាល់ពីភូមិចន្ទុទៅសេវាអ៊ីនធឺណិត 5G នៅនឹងភូមិចន្ទុដល់លឿនណាអ្នកខេត្តសឹងត្រែងអ្នកស្រុកសៀមប៉ាងឯងដឹងមកតាខេតបននេះមកតាទៅស្បាងបាទផ្លូវបាទនេះជាស្ថានភាពផ្លូវតាមភូមិ